កាន់ channel YouTube សុភី vlog ទេអូខេថ្ងៃនេះខ្ញុំមកចេញវីដេអូថ្មីទៀតអូខេហើយថ្ងៃនេះគឺប្រូប្រូតែងសនុំបងខ្ញុំថាធ្វើកតុយខ្លែងឯកបន្តិចអូខេអឺខ្ញុំថានេះខ្ញុំយកស្លឹកណោតមកគាត់ចង់និយាយថាកតុយខ្លែងឯកធ្វើពីស្លឹកអីបងស្លឹកថ្នោតបើសិនជាយើងចង់យកបាវកាត់បាវតគ្នាក៏បានថងក៏បានឲ្យតែយើងតវែងមកតែស្រាលតែបើយើងកតកតុយស្លឹកណោតវាស្ងាយស្រួលជាងនិយាយរួមប្រងរសើថាកតុយធៀងដងធ្វើបានអត់ធ្វើបានដូចគ្នាតែក៏វាស្រាលបើយើងធ្វើវែងទៅវាបានដូចគ្នានិយាយរួមកតុយខ្លាញ់ឯងអត់មានរឹសទេកតុយអីក៏ដោយក៏អាចធ្វើបានដែរតែសំខាន់ឲ្យវាធ្ងន់ល្មមដូចថាស្លឹកណោតវារៀងធ្ងន់វាយើងតល្មមល្មមធ្វើ20ម៉ែត្រអីវិញវាអាចនឹងវាស្រួលនឹងវាយើងមិនចំណាយតច្រើននេះណាបើស្អីយើងយកថងនេះប្រភេទអត់ថងគេចេះយើងតវែងជួច30 40ម៉ែត្រទៅវាវាស្រាលមានន័យទៅធ្ងន់មិនដូចស្លឹកណោតណាមើលស្លឹកណោតស្លឹកណោតវាមានជាតិធ្ងន់សើមធ្ងន់ហើយបើស្អីយើងយកបាវក៏បានដែរអាបាវយើងចោលចោលនឹងជាវាឲ្យស្មើឲ្យបាត់កាវឬក៏តវាក៏បានដែរមិនថាអីក៏ដោយក៏អាចយកបានដែរគឺខ្លាំងអាចអត់រឹសទេតែបើស្អីយើងយកបើជាកន្ទុយប៉ិតរបស់ខ្លាញ់អាចមកគឺកន្ទុយធាងណោតនោះមកបាទអូខេអូខេដឹងពីនិយាយពីដើមពីដើមគឺយកតែទឹកណោតទឹកកន្ទុយអូខេតោះកុំមកកាត់ពេលយូរមើលសកម្មភាពខ្ញុំធ្វើអស់នេះបាទកាមេរ៉ាខ្ញុំថតអត់ជាប់នេះខ្ញុំធ្វើហាក់បរៀនមិញមកសារតាបរៀនអានេះមកខ្លីវីដេអូនេះថាវីដេអូតែពេលហើយចេះវីដេអូអស់បរៀនសាមីទៀតអាប់នេះស្លឹកណោតយើងបកចាំមកមិញខ្ញុំអាយធ្វើមិញវាវីដេអូឆេះអញ្ចឹងយើងធ្វើសាមីមកដល់ស្លឹកណោតយើងទៀនអញ្ចឹងមកទៀនឲ្យហូតហូតវាអញ្ចឹងហើយយើងយកមកតបាទតោះយើងចាប់ហែកវាក្បាលពីចាប់ហែកក្បាលពីបាទទាំងហើយយើងយកមកយើងយកចុងមួយគល់មួយអាគល់មករមនុស្សអាចុងទៅរមុខយ៉ាងណានេះអានេះគល់អាគល់មករអាគេនេះមកអាចុងរទៅមុខបាទអូខេឥឡូវយើងតវាចឹងមកដាក់សោកចូលចូលនេះគេអត់ហាយប្រហោងយីសោកចូលនេះសែសោកសោកចូលនេះសោកចូលនឹងមកសោកចូលចឹងហើយអានេះសោកប្រឡោះប្រហោងលើអាគុលនឹងមកនេះសោកចូលអាគុលនឹងមកនេះគេស្អាតនេះគេនេះអូខេហើយយើងចាប់ដើមហែកទៀតមកយើងចាប់ដើមហែកស្លឹកអូខេហើយយើងយកអាគុលមកមុខខ្ញុំចឹងទៀតហើយយកអាចុងទៅនឹងទៀតកាត់ចូលចឹងមកហើយកាត់ចឹងហើយសោកអានេះចូលវិញមកសោកចូលអាប្លាស់នឹងមកអូខេហើយយើងធ្វើចឹងមកប្លែកវាវែងហើយយើងហែករហូតអូខេហើយយើងចាប់ដើមចឹងទៀតមកដាក់អាគុលមកមុខអាទីចឹងខ្ញុំមិនធ្វើមួយមួយអានេះខ្ញុំធ្វើមួយមួយហើយចំឡោះកាលយកអាដៃក្របវិញមកញុកកាច់ចេះញុកទៅចូលអាក្នុងប្រហោងហ្នឹងហើយអានេះទាញពីទាញពីនេះមកញុកចូលអាឡោះគុលប្រហោងលើអាគុលហ្នឹងដាក់ចូលផ្លាប់ទាញវារឹតមកអាដល់ឥឡូវយើងតកទុយហើយហើយឥឡូវយើងមើលកទុយខ្ញុំទាំងអស់គ្នាតើវាយបានជាមួយនឹងគួចវែងខ្ញុំហាក់ជា10ម៉ែត្រនេះគេខ្ញុំទី2ខ្ញុំទាញហើយគេអរឡើងតយកខ្លែងទៅបោះខ្លែងឡើយ2មកបាទអូខេទាំងទៀតហ្នឹងក៏ទុយមកទៅទុយពីខាងបាទយកការចងយកស្លឹកចងផុតអូខេគឺអត់បាទនេះគឺកទុយខ្ញុំពីខាងវាប៉ុណ្ណឹងបាទប្រហែលជាមួយខាង10ម៉ែត្រជាងថា10ម៉ែត្រចុះមួយខាង10ម៉ែត្រគឺមួយខាងទៀត10ម៉ែត្រវាស្មើនឹង2ខាង20ម៉ែត្រអូខេតោះហើយវីដេអូនឹងមានតែប៉ុណ្ណឹងហើយបើមានកន្លែងណាកុសឆ្កងសូមអភ័យទោសទុកជាមុនហងបាទអូខេហើយជួបគ្នាវីដេអូក្រោយទៀតបាទអរគុណបាយបាយ